សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទសុផល្លេងសូមស្វាគមន៍មកកាន់វីដេអូបង្ហាញអំពីរបៀបមួយចំនួនធ្វើឲ្យគណនី Facebook របស់អ្នកមានសុវត្ថិភាពដើម្បីរៀបចំគណនី Facebook របស់អ្នកឲ្យមានសុវត្ថិភាពដំបូងអ្នកត្រូវចូលទៅកាន់ account Facebook របស់អ្នកជាមុនសិនសម្រាប់ប្រព័ន្ធប្រតិបត្តិការ Android អ្នកត្រូវចុចនៅលើបន្ទាត់ដេកចំនួន3ដែលស្ថិតនៅផ្នែកខាងលើឈៀងខាងឆ្វេងរីឯប្រព័ន្ធប្រតិបត្តិការ iOS វិញគឺស្ថិតនៅផ្នែកខាងក្រោមឈៀងខាងស្ដាំសម្រាប់អ្នកពិការភ្នែកអ្នកត្រូវចុចលើពាក្យថា More បន្ទាប់មកអ្នកត្រូវអូសទៅរកពាក្យថា Setting ចុចលើពាក្យ Settingពេលនោះវានឹងបង្ហាញនៅពាក្យថា account setting អ្នកត្រូវចុចលើពាក្យថា account setting រីឯប្រព័ន្ធប្រតិបត្តិការ Android វិញអូសទៅនឹងឃើញពាក្យថា account setting តែម្ដងបន្ទាប់មកទៀតអ្នកត្រូវអូសទៅរកពាក្យថា security and login មុនពេលយើងចូលទៅរៀបចំនៅកន្លែងទាំងពីរខាងលើដែលខ្ញុំបានបង្ហាញនេះដំបូងខ្ញុំនឹងប្រាប់អ្នកថាតើពាក្យទាំងពីរនេះមានន័យយ៉ាងម៉េចសិន Get alerts about unrecognized logins ពាក្យនេះមានន័យថានៅពេលដែលយើងបើកវាឲ្យដំណើរការពេលមាននរណាម្នាក់ព្យាយាម log ចូលគណនី Facebook របស់យើងឬក៏មានដំណឹងអ្វីថ្មីមួយនោះវានឹង load ជូនដំណឹងនៅត្រង់កន្លែង notification ឧទាហរណ៍នៅពេលដែលអ្នក like page ណាមួយពេលដែល page នោះមានអ្វី upload ថ្មីឬផុសនៅអ្វីថ្មីថ្មីនោះវាក៏លោតជាដំណឹងនៅត្រង់កន្លែង notification នេះផងដែរ use two factor authentication នៅពេលដែលអ្នកបើកវាឲ្យដំណើរការនោះពេលដែលអ្នកចូលទៅកាន់គណនី Facebook របស់អ្នកម្ដងវានឹងទាមទារនៅកូដសុវត្ថិភាពកូដសុវត្ថិភាពក្រុមហ៊ុន Facebook នឹងផ្ញើជូនអ្នកទៅក្នុងលេខទូរស័ព្ទដែលអ្នកបានដាក់តែប្រសិនបើអ្នកផ្សេងជាអ្នកដែលចូលទៅកាន់គណនី Facebook របស់អ្នកវិញនោះគឺគេមិនអាច log ចូលគណនី Facebook របស់អ្នកបានឡើយពីព្រោះគេគ្មានកូដសុវត្ថិភាពពីក្រុមហ៊ុន Facebook តែពេលខ្លះអ្នកផ្សេងក៏អាចចូលទៅក្នុងគណនី Facebook របស់អ្នកបានដែរប្រសិនបើគេស្គាល់លេខសម្ងាត់សម្រាប់ចូលក្នុងគណនី Facebook របស់អ្នកនោះឧទាហរណ៍ជាមិត្តភ័ក្តិឬក៏ជាបងប្អូនអ្នកជាដើមដោយសារតែពេលខ្លះ system របស់ Facebook វាក៏មានចំណុច error ម្ដងម្កាលផងដែរឥឡូវយើងអូសទៅរកពាក្យ get alerts about unrecognized logins ចុចលើវាបន្ទាប់មកអ្នកត្រូវអូសទៅរកពាក្យថា notification អ្នកនឹងឃើញវាដាក់ពាក្យថា off ចុចលើពាក្យ off ហើយយកពាក្យថា get notification ចុចគ្រីសរួចចុច save បន្ទាប់មកអ្នកត្រូវអូសទៅរកពាក្យ email address អ្នកនឹងឃើញវាដាក់ពាក្យថា off ចុចលើពាក្យ offអូសទៅរកពាក្យថា get email alert ចុចគ្រីសចុចពាក្យ save បន្ទាប់មកអ្នកត្រូវបែកត្រឡប់ក្រោយវិញហើយអូសទៅរកពាក្យ use two factor authentication បន្ទាប់មកអ្នកត្រូវអូសទៅរកពាក្យថា two factor authentication ហើយចុចគ្រីសលើវាជំហានបន្ទាប់អ្នកត្រូវវាយ password account Facebook របស់អ្នកបញ្ចូលបន្ទាប់ចុចពាក្យ continue អ្នកត្រូវចុចលើពាក្យ start setupវានឹងធ្វើការបញ្ជាក់អំពីលេខទូរស័ព្ទដែលយើងបានដាក់ដើម្បីឲ្យក្រុមហ៊ុនផ្ញើលេខកូដសុវត្ថិភាពទៅកាន់ប្រសិនបើអ្នកចង់ធ្វើការផ្លាស់ប្ដូរលេខទូរស័ព្ទរបស់អ្នកនោះអ្នកអាចចុចលើពាក្យ change phone number បានតែបើលោកអ្នកមិនចង់ផ្លាស់ប្ដូរលេខទូរស័ព្ទទេនោះអ្នកអាចចុចលើពាក្យ continue បន្ទាប់មកយើងនឹងទទួលបានកូដសុវត្ថិភាពមួយពីក្រុមហ៊ុន Facebook ត្រូវវាយកូដសុវត្ថិភាពនោះបញ្ចូលនៅក្នុងប្រអប់មួយនេះចុចលើពាក្យ continue និងចុចលើពាក្យ close ជាការស្រេច
to receive more useful videos, please click like, share and subscribe my channel, then click on the bell notification. Thanks everyone for watching this video.